ទស្សនិកជនជាទីគោរពសាព័ត៌មាន The Wall Street Journal នៅយប់ថ្ងៃសុក្រទី18ខែមិថុនាឆ្នាំ2021បានចេញផ្សាយព័ត៌មានដូចតថារដ្ឋបាលប្រធានាធិបតីអាមេរិកលោកโจបៃដិនគ្រោងនឹងវិនិយោគទឹកប្រាក់ជាង3000លានដុល្លារសម្រាប់អភិវឌ្ឍតាមប្រឆាំងនិងជំងឺ Covid-19 និង virus កាយសាហាវផ្សេងផ្សេងទៀតនាពេលអនាគត រដ្ឋបាលអាមេរិករបស់លោក Joe Biden គ្រោងនឹងចំណាយថវិកាចំនួន3.2ពាន់លានដុល្លារអាមេរិកសម្រាប់ផលិតថ្នាំគ្រាប់ដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 និងវីរុសដទៃទៀតដែលអាចក្លាយទៅជាโรคរាតត្បាតថ្មីនាពេលអនាគតនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន The Wall Street Channel នាយប់ថ្ងៃសុក្រទី18ខែមិថុនាឆ្នាំ2021វិជ្ជបណ្ឌិត Anthony Fauci ដែលជាអ្នកជំនាញកំពូលនៃជំងឺឆ្លងរបស់ សហតតំដិកបានប្រកាសពីការវិនិច្ឆ័យនៅជុកនេះនៅក្នុងសន្និសិទសារព័ត៌មានមួយនៅថ្ងៃព្រហស្បតិ៍នេះនៅឯសេតបវិមានការវិនិច្ឆ័យជុកនេះគឺជាផ្នែកមួយនៃកម្មវិធីប្រឆាំងវីរុសរេតបាត់ថ្មីដាច់និងអភិវឌ្ឍន៍ឆ្នាំគ្របដើម្បីព្យាបាលជំងឺដែលបង្កឡើងដោយវីរុសគ្រោះថ្នាក់ដូចជាវីរុសកូវីដ -19 បច្ចុប្បន្នវិជ្ជបណ្ឌិតអានថូនីហ្វាស៊ីមានប្រសាសន៍យ៉ាងដូចនេះថាឆ្នាំឆ្នាំប្រឆាំងវីរុសថ្មីដាច់បង្កាគមអៅឈ្មោះធ្ងន់ធ្ងរនិង ស្លាប់ដោយសារកូវីដ -19 ជាពិសេសឆ្នាំ LEP ដែលអាចប្រែនៅផ្ទះបាននៅដំណាក់ការដំបងនៃជំងឺអាចជាឧបករណ៍ដ៏មានអធិបុលសម្រាប់ប្រជាប្រឆាំងនឹងជំងឺរាតត្បាតក៏ដូចជាសង្គ្រោះអាយុជីវិតមនុស្សគំរងដែលត្រូវបានគេស្គាល់ថាកម្មវិធីប្រយុទ្ធប្រឆាំងនឹងវីរុសរាតត្បាតក៏នឹងបង្កើតវេទិកាប្រកបដោយនិរន្តរភាពសម្រាប់ការស្វែងរកឃើញបីស៊ីសាសនិងការអភិវឌ្ឍនៃថ្នាំប្រឆាំងវីរុសដទៃទៀតដែលមានសក្តានុពលរាតត្បាតផងដែរ កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ